កៃដេកនាំមកជូនទស្សនាដោយបាទដឹកពីទេអឺកាបាកាស៊ូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានឈមអាយមកហើយឯងនេះឯងធ្វើដូចជាគ្មានរឿងអីកើតឡើងអញ្ចឹងឯងមើលទៅឯងដូចជាគ្មានរឿងអ្វីកើតឡើងសោះហ្មងឯងមានរឿងអីម៉ែក្រែឥឡូវខ្ញុំចាញ់ពីគុកហើយតាឯងចាញ់ពីគុកមែនតែឯងក៏ភ្លេចអីសោះណាថាឯងមិនទាន់ផុតទោសទេហេម៉ែឯងតែគិតច្រើនធ្វើអីមានបងដនជាក្នុងខ្ញុំប៉ុណ្ណឹងដែរតែភ័យរឿងប៉ុណ្ណឹងឯងនេះពិតជាប្រហើនមិនដឹងថាភ្លើងនេះក្តៅប៉ុណ្ណាមែនភ្លើងវាអាចចម្អិនអាហារឲ្យឯងញ៉ាំបានហើយឯងក៏ភ្លេចថាវាអាចដុតឯងបានហេទ្រឹស្ដីច្រើនណាស់ខ្ញុំធុញឈមនេះបើយើងដឹងថាឯងប្រហើនបែបហ្នឹងណាយើងនឹងមិនទៅវល់លោកដេនឲ្យមកជួយឯងចេញពីគុកនោះទេអូចិត្តជីម៉ែមានគំនិតអញ្ចឹងម៉ែថាខ្ញុំមិនចេះគិតតែម៉ែវិញមានគំនិតអញ្ចឹងដាក់ខ្ញុំម៉ែគិតមើលទៅវាសមអត់អូនេះពេលនេះឯងធំឆ្អឹងហើយហ៎បានឯងចង់ទៅណាក៏ទៅចុះម៉ែលែងរវល់ជាមួយឯងហើយពេលនេះទើបម៉ែដឹងថាម៉ែគ្មានកូនទេមែនហើយខ្ញុំក៏ទើបតែដឹងថាខ្ញុំពិតជាគ្មានម៉ែពិតប្រាកដមែនគឺមានតែម៉ែតែម្នាក់ឯងទេដែលតែងតែគិតពីផលប្រយោជន៍ខ្លួនឯងនោះហើយម៉ែមិនដែលយកចិត្តខ្ញុំនោះទេខ្ញុំមកខ្ញុំក្រហើយកូននឹងងងទៀតហេតុអីបានជាខ្ញុំមានកម្មអាក្រក់បែបនេះអើយហេតុអីទៅអើយលោកដេនតៃជំរាបសួរលោកអគ្គនាយកហើយចុះថ្ងៃនេះវ៉ាន់ដនគេទៅធ្វើការទេអឹមចាស់ថ្ងៃនេះលោកអគ្គនាយកគាត់មកធ្វើការតើនាងត្រូវតែនិយាយត្រង់ណាកុំកាន់ជើងគេអសោះអឹមខ្ញុំអត់ហ៊ានទេលោកអគ្គនាយកព្រោះថាលោកអគ្គនាយកជាអ្នករើសខ្ញុំមកធ្វើការខ្ញុំមិននឹងអាចកុហកលោកអគ្គនាយកបានទៅប៉ុណ្ណឹងចុះអញ្ចឹងហើយកុំភ្លេចធ្វើការងារឲ្យបានល្អណាចាចាជម្រាបលាលោកអគ្គនាយកសំណាងឲ្យបានអគ្គនាយកថ្មីបើអគ្គនាយកមុនរឹងដូចគល់ឈើអញ្ចឹងដោយពាក្យចាស់លពលថាខ្លែងអើយអើយខ្លែងខ្លែងហោះបានក៏ព្រោះតែខ្សែខ្លែងលោកអគ្គនាយកមើលតែថ្ងៃហ្នឹងដូចជារស់រាយខ្លាំងណាស់រស់រាយហ៎រស់រាយដែលសាតើអូនឯងហ្នឹងណាលោកអគ្គនាយកកុំធ្វើអញ្ចឹងអីអញ្ចឹងបងមិនស័កសមជាមួយនឹងអូនឯងទេបាននិយាយពីដៃរបស់លោកអគ្គនាយកគឺស័កសមបំផុតហើយប៉ុន្តែបើអគ្គនាយកមិននោះគឺមិនសមទេមានអូនឯងធ្វើការជាមួយបងមិនអស់ពីចិត្តទេលោកអគ្គនាយកចេះនិយាយលេងកំ្លែងទៀតណាហើយឯងក៏យល់ថាពាក្យនេះវាកំ្លែងប្រធានពាក្យនេះអ្នកជួគក៏ទៅពាក្យនេះនិយាយជាមួយអ្នកក្រៃទៅមិនមែនជាមួយខ្ញុំទេអ្នកក្រៃអ្នកក្រៃតតែខ្ញុំចង់និយាយថាគេគ្រាន់តែជារបស់លេងសាប៉ុណ្ណឹងខ្ញុំក៏មិនខុសពីគេដែរអត់ទេតាមពិតទៅគឺបងចង់ពោះបងបងស្រឡាញ់តូនតែម្នាក់គត់ហើយបងក៏ចង់ឲ្យអូនធ្វើជាប្រពន្ធរបស់បងដែរមើលេងអូនមើលឡើងកុំធ្វើអញ្ចឹងអី
បងពិតជាស្រឡាញ់អូនមែនណាសូចិនបានលោកស្រឡាញ់ខ្ញុំណាលោកមិនគួរធ្វើបែបនេះទេបានបងបានលឺពីអូននិយាយថាស្រឡាញ់គឺបងបានស្ងប់ចិត្តហើយសុំទោសដែលបងធ្វើដាក់អូនបែបនេះសំអាតអញមិនស្រុកខ្លួនមែនទេលោកកៃដេកមិនប្រណីឬក៏ឯងខឹងនឹងបងខ្ញុំដូចជាគ្មានរឿងអីដែលត្រូវខឹងនឹងចាយផងចាយពេលនេះគេនៅចិត្តអូនចង់ជប់គេមែនទេ